ជំរាបសួរមួយមួយអ្នកនរគ្នាថ្ងៃនេះហាងមូលដ្ឋានយើងខ្ញុំមាន promotion បញ្ចុះតម្លៃទៅលើគ្រឿង accessory ទៅលើគ្រឿងបរិក្ខារផ្ទះបាយនិងជាពិសេស promotion ខ្លាំងមែនទែនទៅលើ speaker អញ្ចឹងឥឡូវបង្ហាញជូនទៅដល់បងប្អូនយើងទាំងអស់គ្នាតើយើង promotion ទៅលើផលិតផលអីគេខ្លះនេះអញ្ចឹងបងប្អូនបានឃើញហើយយើងបានរៀបជាស្តង់ booth នៅមុខហាងធ្វើ promotion ជូនទៅដល់បងប្អូនទាំងអស់គ្នាមាន promotion តាំងពី screen promotion តាំងពី case រហូតទៅដល់50% 50% promotion ទៅលើខ្សែសាកគ្រប់ស៊េរីទាំងអស់មិនថា micro Type C Type C iPhone USB iPhone គឺ50%ដូចគ្នាគ្រប់ model តែម្ដងជាមួយនឹងដុំសាកគ្រប់ប្រភេទគ្រប់ទំហំគ្រប់វ៉ាត់ទាំងអស់គឺ discount ជូនទៅដល់បងប្អូនទាំងអស់គ្នា30%ហើយតោះអញ្ចឹងឥឡូវបងប្អូនបានឃើញហើយជាមួយនឹងដុំសាកខ្សែសាកឥឡូវបងប្អូនមើលទៅលើប្រភេទគ្រឿងសម្ភារៈផ្ទះបាយមានច្រើនមុខខ្លាំងមែនទែនគ្រប់មុខតែម្ដងតាក់ទងជាមួយនឹងគ្រឿងសម្ភារៈផ្ទះបាយចាឥឡូវនៅក្នុងវីដេអូនេះបងប្អូនបានឃើញហើយជាមួយនឹងអឺម៉ាស៊ីនបំពងស្ងួត air fryer មានម៉ាស៊ីនគៀបទឹកផ្លែឈើមានម៉ាស៊ីនវាយម្សៅវាយពងមាន់ជាមួយនឹង speaker មានច្រើន model ច្រើនម៉ូដខ្លាំងមែនទែនហើយមានការ promotion គ្រប់ model តែម្ដងមាន10%មាន15មាន20មាន30មាន50%ហើយក៏មានប្រភេទចង្ក្រានហ្គាសមានប្រភេទឆ្នាំងបាយផ្សេងផ្សេងមុខទៀតច្រើនមែនទែនតាក់ទងជាមួយនឹងគ្រឿងសម្ភារៈផ្ទះបាយតោះអញ្ចឹងសម្រាប់បងប្អូនដែលចង់បាននៅ promotion ដែលមានការបញ្ចុះតម្លៃពី10% 15%រហូតទៅដល់50%នេះពួកហាងមួយថាយើងខ្ញុំធ្វើ promotion តែ2ថ្ងៃទេនៅថ្ងៃសៅរ៍នេះនិងថ្ងៃអាទិត្យស្អែកមួយថ្ងៃទៀតតែប៉ុណ្ណោះអញ្ចឹងបងប្អូនដែលចង់បានរុះរាន់ទៅពួក promotion យើងធ្វើតែ2ថ្ងៃហ្នឹងទេអរគុណច្រើន bye bye.